រិយរហន្តឡាយធ្វើវិបស្សនាកម្មដ្ឋានតែត្រូវឆ្លងកាត់ឈានដូចយ៉ាងណាបើបំណងចង់បានឈានគឺពិតជាអត់បើក្នុងចិត្តមានតណ្ហាបែបហ្នឹងហើយអ្នកបានថ្នាក់សោតាឆ្លងកាត់ឈានហើយឬនៅទីគុណសំដួលញោមញោមដោយថ្មបាននិយាយនឹងព្រះរហន្តមាន2ប្រភេទមួយគេហៅសុខវិបស្សកៈសុខវិបស្សកៈគ្រាន់តែគេលេចក្នុងចិត្តរបស់លោកអស់ទៅដោយសារបញ្ញារបស់លោកកើតឡើងវាវាយបំបាក់អវិជ្ជាបាត់ទៅតែលោកគ្មានអីពិសេសលើនោះទេជាមនុស្សធម្មតាអត់មានឈានចិត្តអត់មានរិទ្ធអត់មានអីទេដូច្នេះព្រះរហន្តប្រភេទនេះណាអត់មានឈានទេឈាននេះវាមិនចាំបាច់ពេកទេនៅក្នុងទិសដៅក្នុងការចាក់កន្លែងមិនចាំបាច់ដល់ឈានទេលោកអត់មានឈានទេហើយក៏អត់មានរិទ្ធដែរព្រោះរិទ្ធកើតក្រោយឈានទេមានឈានសិនជាបាទទើបមានរិទ្ធអធិណាព្រះរហន្តដែលជាសុខវិបស្សកៈគឺអត់មានទេខ្ញុំទៅមើលនៅក្នុងគម្ពីរអភិធម្មទៅនឹងឃើញព្រះអង្គបែងចែកបុគ្គលបញ្ញៈនៅក្នុងនោះមានព្រះរហន្តបដិសម្ពទាវិជា3ឆលៈភិញ្ញាសុខវិបស្សកោនេះមានប្រភេទដែលមានវិជា3ក៏មានអភិញ្ញា6ក៏មានវិជា8ក៏មានសុខវិបស្សកៈក៏មានព្រះរហន្តដែលមានអីសោះមានលោកមានតែអាសវៈកយៈវិជាមួយទេព្រះថាចិត្តរបស់លោកអស់កលេសទៅបាត់ទៅដូចដើមឈើដែលអស់ជ័រអញ្ចឹងគ្មានផ្កាគ្មានផ្លែគ្មានផ្កាគ្មានស្អីលំអគ្មានក្លឹបអីគេទេគឺអស់ជ័រទៅស្មុតស្រឹងកលេសស្មុតស្រឹងយ៉ាងទៅតែប្រងតែព្រះរហន្តខ្លះទៀតដោយសារដតកាលោកសំមកហើយដោយសារដំណាក់កាលោកឆ្លងកាត់កម្មដ្ឋាននឹងផងទៅក៏កើតឈានទៅហើយក៏មានអធិបារិហាមកផងដោយពុទ្ធដូចមូកលៀនដូចអីយ៉ាងមកដោយព្រះសារិបុត្រអញ្ចឹងដោយព្រះអនុរុទ្ធអីយ៉ាងទៅណាហើយចំណែកសំណួរយំថាចុះបើចិត្តយើងបងចង់បាននេះចង់បាននោះនឹងមិនដែរទៅកម្មដ្ឋានអានោះឯងបែកកម្មដ្ឋានអាកំណត់អក្រក់តាំងពីដើមទៅនឹងទៅអង្គុយបំរើតណ្ហាតាឧទោអញបងថាអញចង់បានភ្នែកទឹកមើលមាសបាក់រស៊ីពេកដើមមើលមាសដូចយើងឆ្លោះមើលត្រីមើលកែបហ្នឹងដល់ពេលទៅអង្គុយទៅអង្គុយបំរើនោះកងចិត្តទៅតាមនោះហើយរឿងអីបងបែកកម្មដ្ឋានខ្ញុំសម័យកុំនិយាយដល់រឿងចង់បានមាសខ្ញុំសម័យតែចិត្តរបស់ខ្ញុំចង់បានអីហើយវាចិត្តតខកចង់បានមកយុដេលួយធ្វើមិនបានធ្វើមិនបានតែធ្វើមិនបានតែបានឲ្យតែយូរតិចក្បាលធ្លាយហើយដល់តាមកើតបញ្ហាហើយសភាពចិត្តដែលយើងបញ្ជូនទៅឲ្យខកបញ្ជូនទៅឲ្យខកអាត្មាឧបមាថាដូចយើងយកអញួរវាយកង់ឡានវាយខ្លាំងទៅពីក្បាលខ្លាំងអាបោះចិត្តទៅឲ្យលោកទៅឲ្យបានបោះឲ្យបានចុះដល់ពេលចង់បានយ៉ាងទាំងបែរដើមគំនិតអក្រក់ចឹងទៅអង្គុយបិទភ្នែកគួយទៅរាវគួយស្អីចឹងអានស្អីគេចេះតម្រងទៅរកតាមាសនោះមកវិញបែកអាចបែកនោមចូលបែបដែរធំសម្រាប់សំណួរដែលខ្ញុំសួរថាចុះថ្នាក់សោតាជាដើមនោះឆ្លងកាត់ឈានហើយឬនៅខ្ញុំត្រូវយល់បន្តិចសិនយល់លក្ខណៈឈាននឹងសិនថាឈានហ្នឹងចាត់ទុកថាដូចជាភាពពិសេសមួយដែលចាំបាច់មានក៏បានមិនមានក៏បានមិនមែនត្រូវតែមានវាទេទាត់ទេខ្ញុំសួរអញ្ចឹងខ្ញុំចាប់អារម្មណ៍ពីដែលអាត្មានិយាយខាងដើមមកស្បីព្រះរហន្តក៏អត់ដែរព្រះរហន្តថាអត់មានឈានចុះសោតានេះវាសាខាមានឈានទេអាណាតើមិនដឹងសេដ្ឋីគាត់មនុស្សធម្មតាគាត់មានឈានឯងគាត់យល់ទេឈាននឹងចាត់ទុកថាភាពពិសេសមួយដែលមិនចាំបាច់ពេកទេបើវាមានក៏យកវាទៅប្រើត្រូវកណ្ដងទៅតែមិនមែនជាទិសដៅទេផ្ទុយទៅវិញអ្នកបានឈានក៏មិនមែនបែរថាអ្នកនោះត្រាស់ដឹងដែរពោធិ៍ដូចតែបោះក្រៅពុទ្ធសាសនាអញ្ចឹងការសម័យមិនទាន់មានព្រះក៏មានឈានអញ្ចឹងដែរទៅកាត់ព្រមអលោកាអីព្រមព្រៀនតែមិនមែនអ្នកត្រាស់ដឹងទេអស់អំណាចនៃបុណ្យកុសលនោះទៅមកកើតជាមនុស្សធម្មតាធ្លាក់រុះដាក់ប្រែវិញធម្មតាវិលទៅវិលមកភាពឈានមិនមែនមានភាពចាំបាច់ទេណាអ្នកណាយល់ច្រឡំថាតើបានឈានមកគេនឹងគាត់អត្រាហ្នឹងឈួរដែរចេះតែតម្រុកទៅរកឈានទៅពេលបានឈានខកគេដែរឈានមិនមែនជាភាពចាំបាច់ទេមានក៏មានមានក៏អត់សោតាមបាច់ឆ្លងកាត់ឡើយហ្នឹងទេព្រះអរហន្តហ្នឹងគាត់បាច់ដែរតោះនេះខ្ញុំ
ឥឡូវប៉ុណ្ណឹងទៅចុះខ្ញុំវាយូរពេកហើយតែមកអស់កម្លាំងបកស្រាយមនុស្សខ្ញុំខ្លះទៀតបានឆ្លើយថ្វាយបង្គំលារោងចាក់គ្រប់អង្គសម្រាប់ពលលាខ្ញុំ